សូមគោរពតាមដានការផ្សាយរបស់ Channel YouTube Admin Standard ក៏ដូចជា Facebook Page Admin Standard នៅពេលនេះ Admin Standard មានជាអត្ថបទព័ត៌មានថ្មីមួយដែលតាក់ទងទៅនឹង អាយ៉ា ដូចរឿង Hollywood ហើយនៅពេលនេះ លោកប្រធានាធិបតី Zelensky របស់អ៊ុយក្រែន ប្រកាស នឹងត្រៀមដោះលែងអ្នកទោសអ៊ុយក្រែនណាដែលចង់ប្រយុទ្ធស្លាប់រស់ជាមួយនឹងប្រទេសរុស្ស៊ី លោកប្រធានាធិបតីអ៊ុយក្រែន Volodymyr Zelensky បាននិយាយថា អ៊ុយក្រែន នឹងដោះលែងអ្នកទោសដែលមានបទពិសោធន៍ខាងយោធា និងអ្នកដែលចង់ប្រយុទ្ធស្លាប់រស់ជាមួយនឹងប្រទេសរុស្ស៊ី នឹងត្រូវដោះលែងឲ្យមានសិទ្ធិសេរីភាពឡើងវិញ វានឹងកើតឡើងស្របពេលដែលសង្គ្រាមរវាងរុស្ស៊ីនិងអ៊ុយក្រែន កំពុងបន្តឆាបឆេះ នៅទីក្រុងសំខាន់ៗនៃប្រទេសអ៊ុយក្រែននាពេលបច្ចុប្បន្ននេះ ខណៈស្ថានភាពកាន់តែក្តៅទៅក្តៅទៅ នាពេលបច្ចុប្បន្ន គណៈប្រតិភូរបស់ប្រទេសទាំងពីរ ក៏បានបើកការចរចាហើយគោលដៅសំខាន់របស់អ៊ុយក្រែន ក្នុងការចរចាជាមួយនឹងទីក្រុងមូស្គូ គឺបត់ឈប់បាញ់ភ្លាមៗ និងការដកកងទ័ពរបស់រុស្ស៊ីចេញពីប្រទេសរបស់ខ្លួន គឺការឈ្លានពានលើអធិបតេយ្យភាពដ៏ធ្ងន់ធ្ងរ អញ្ចឹងប្រិយមិត្តទាំងអស់គ្នាថ្មីទៀតហើយ យើងធ្លាប់តែឃើញនៅក្នុងខ្សែភាពយន្ត តែពេលនេះមិនមែននៅក្នុងខ្សែភាពយន្តទេ គឺជារឿងពិត ដែលលោកប្រធានាធិបតីរបស់ប្រទេសអ៊ុយក្រែន Volodymyr Zelensky បានប្រកាស នៅមុននេះ ណប្រិយមិត្តប្រភព 2 RT គឺសារព័ត៌មានរបស់ប្រទេសរុស្ស៊ី និងប្រទេសបេឡារុស ណប្រិយមិត្ត ដែល YouTube ប្រកាសបិទកាលពីប៉ុន្មានម៉ោងមុននេះ ណាប្រិមត្តឥឡូវនេះគឺប្រកាសត្រៀមដោះលែងអ្នកទោសទាំងអស់នៅក្នុងប្រទេសអ៊ុយក្រែនឲ្យងើបក្រោកឈរឡើងដើម្បីប្រយុទ្ធប្រឆាំងស្លាប់រស់ជាមួយនឹងប្រទេសរុស្ស៊ីអូបាកាន់តែទៅហើយប្រិមត្តបាកាន់តែទៅហើយណាអ្នកទោសក៏ស្នេហាជាតិដែរអានឹងយើងនិយាយការពិតណាអូបាដល់ហើយប្រិមត្តណានៅពេលនេះបានេះគឺជារឿងរ៉ាវថ្មីដែលមិនធ្លាប់មានពីមុនមកដល់ពេលបច្ចុប្បន្ននេះ គឺដោះលែងអ្នកទោសឲ្យចេញពីក្រុងពន្ធនាគារឲ្យហុចកំភ្លើងឲ្យកាន់ដើម្បីក្រោកឈរទាមទារសិទ្ធិសេរីភាពជូនមាតុប្រទេសរបស់ពួកគេវិញអូបាទលោកវ៉ូឡូឌីមៀបាស៊ីអេលែនស្គីឃើញថានិយាយមកបាទធ្វើឲ្យក៏ក្រោកពិភពលោកតែម្ដងពីព្រោះអីបាទហេតុការណ៍នេះគឺមិនធ្លាប់មានពីមុនមកទេបាទនៅលើពិភពលោក អញ្ចឹងប្រិយមិត្តទាំងអស់គ្នាចូលរួមបាទខមមិនម្នាក់មួយផងតាក់ទងទៅនឹងព័ត៌មានមួយនេះបាទលើកទៅលើលួសត្រូវខុសដល់ប្រការណាមួយនោះក៏សំខាន់តែអភ័យទោសជាចុងក្រោយអេដមីនស្តង់ដាសូមជម្រាបលា